ួស្តីសូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាដែលបានចូលមកកានឆាមកខ្ញុំថ្ងៃនេះនេះខ្ញុំនឹងមានរូបមន្តជួយធ្វើអបតិមុខរបស់យើងគឺសឆាប់រហ័សដែលនៅក្នុងរូបមន្តនេះផងដែរគឺយើងអាចប្រើប្រាស់បានសម្រាប់អ្នកដែលមានបញ្ហាស្បែកមុខដែលខ្មៅស្អាតនិងស្បែកមុខធម្មតាដែលប្រាថ្នាចង់បាននៅស្បែកមុខដែលសរលោងម៉ត់ឆាប់រហ័សគឺអាចធ្វើនៅក្នុងរូបមន្តនេះបានផងដែរហើយនៅក្នុងការធ្វើនៅរូបមន្តដែលអាចជួយធ្វើអបតិមុខរបស់យើងគឺសឆាប់រហ័សនេះគឺយើងត្រូវការមានគ្រឿងផ្សំដូចជាវ៉ាសលីនដែលជាជេលីបេតាលីនវ៉ាសលីនហើយនឹងគ្រឿងផ្សំមួយទៀតគឺយើងត្រូវការមានក្រូចឆ្មារដែលដឹងថាគឺជេលីបេតាលីនវ៉ាសលីនគឺវាអាចជួយធ្វើឲ្យស្បែកមុខរបស់យើងគឺមានសភាពសរលោងម៉ត់នឹងអាចផ្ដល់សំណើមដល់ផ្ទៃមុខរបស់យើងហើយជាពិសេសគឺជេលីបេតាលីនវ៉ាសលីននេះគឺវាអាចជួយការពារនៅស្បែកមុខរបស់យើងពីកាំរស្មី UV និងអាចជួយការពារស្បែកមុខរបស់យើងពីបញ្ហាមុខក្រហមបានផងដែរហើយមួយទៀតគឺក្រូចឆ្មារក្រូចឆ្មារគឺវាជាភ្នាក់ងារអុកស៊ីតកម្មដែលអាចជួយកម្ចាត់នៅបាក់តេរីមេរោគនិងអាចជួយកម្ចាត់នៅកោសិកាចាស់ចាស់ជួយជួលកោសិកាថ្មីនឹងអាចជួយធ្វើឲ្យស្បែកមុខរបស់យើងគឺសភ្លឺរលោងឆាប់រហ័សហើយដូច្នេះដើម្បីចង់នឹងថាតើគ្រឿងផ្សំទាំងពីរមុខនេះតើយើងអាចយកមកធ្វើជារូបមន្តដើម្បីជួយធ្វើអបតិមុខរបស់យើងគឺសឆាប់រហ័សតើគេត្រូវការធ្វើយ៉ាងដូចម្តេចខ្លះសូមតាមដានជាមួយនឹងអ្នកខ្ញុំទាំងអស់គ្នាដែលនៅក្នុងការធ្វើនៅរូបមន្តជួយធ្វើអបតិមុខរបស់យើងគឺសឆាប់រហ័សគឺមុនដំបូងយើងចាំបាច់ត្រូវការដាំទឹកឲ្យបានពុះហើយបន្ទាប់មកចាំយើងយកទឹកដែលយើងបានដាំពុះនេះយកមកចាក់នៅក្នុងចានហើយសឹមយើងដាក់នៅកូនចានតូចមួយយកមកត្រាំនៅក្នុងទឹកក្តៅដែលយើងបានដាក់ហើយបន្ទាប់មកទៀតចាំយើងបន្ថែមនៅជែលលីបេតាលីនវ៉ាសលីនតែជីលីបេតាលីនវ៉ាសលីននេះគឺយើងដាក់ចំនួនកន្លះស្លាបព្រាឬក៏ដាក់តែបន្តិចតែប៉ុណ្ណោះដើម្បីរំលាយវាដើម្បីទទួលបាននៅល្បាយមួយដែលរាវយើងបានរំលាយនៅល្បាយជេលីបេតាលីនវ៉ាសលីនបានខ្លះរីកជាល្បាយរាវហើយចាំយើងបន្ថែមនៅក្រូចឆ្មារចូលតែក្រូចឆ្មារនេះគឺយើងត្រូវការដាក់វាចំនួនតែមួយចំណិតតូចតែប៉ុណ្ណោះចូលទៅក្នុងល្បាយរាវនៃជេលីវ៉ាសលីនហើយបន្តមកទៀតចាំយើងកូរច្របល់នៅល្បាយទាំងពីរនេះឲ្យចូលគ្នាសព្វល្អនិងម៉ត់ល្អដើម្បីយើងអាចងាយស្រួលយកមកលាបនៅលើផ្ទៃមុខប៉ុន្តែមុននឹងយើងយកល្បាយនេះយកមកលាបឲ្យសព្វនៅលើផ្ទៃមុខគឺយើងត្រូវការលាងសម្អាតផ្ទៃមុខរបស់យើងឲ្យបានស្អាតជាមុនសិនហើយចាំយើងយកល្បាយនេះយកមកម៉ាស្សានិងលាបឲ្យនៅផ្ទៃមុខរបស់យើង
ហើយសូមយើងទុកវាចោលរយៈពេល10ទៅ15នាទីប៉ុន្តែបើសិនជាយើងចង់មានភាពងាយស្រួលជាងនេះគឺយើងអាចយកនៅជែលលីបូតុលីនវ៉ាសេលីនយកមកលាបដោយផ្ទាល់នៅលើផ្ទៃមុខរបស់យើងហើយបន្ទាប់មកចាំយើងយកក្រូចឆ្មារយកមកត្រដុសពីលើនៅវ៉ាសេលីនដែលយើងបានលាបហើយទុករយៈពេល10នាទីក៏បានផងដែរហើយក្រោយពីយើងបានទុកវាចោលរយៈពេល10ទៅ15នាទីរួចរាល់ហើយគឺយើងអាចលាងសម្អាតផ្ទៃមុខរបស់យើងជាមួយទឹកក្តៅឧណ្ឌៗហើយបន្ទាប់មកចាំយើងលាបនៅក្រែមផ្ដោសម្ណាំដល់ស្បែកពីលើផ្ទៃមុខរបស់យើងបន្ថែមទៀតក៏បានផងដែរហើយនៅក្នុងវិធីនេះផងដែរដើម្បីទទួលបាននូវប្រសិទ្ធភាពខ្ពស់គឺយើងអាចធ្វើវាឲ្យបាន2ដងក្នុងមួយសប្តាហ៍ហើយបានទៀងទាត់នោះយើងនឹងអាចសង្កេតឃើញថាគឺផ្ទៃមុខរបស់ជើងដែលធ្លាប់តែខ្មៅស្អាតអាប់នឹងអាចកែប្រែនៅផ្ទៃមុខរបស់ជើងឲ្យប្រែជាសរលោងមុតបានឆាប់រហ័សសូមអរគុណ